Hello everyone welcome to my channel Sarin បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះដែរខ្ញុំមានវីដេអូមួយចង់ចែករំលែកទៅបងប្អូនទាំងអស់គ្នាហើយវីដេអូនេះប្រាពីរបៀបកំណត់ពន្លឺនៅលើអេក្រង់ឲ្យរលត់ហើយសម្រាប់បងប្អូនថ្មីថ្មីដែលមិនទាន់បានជួយជួយ subscribe ទេសូមជួយជួយ subscribe ផងគឺកុំនឹងម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីថ្មីស៊ើតាជារៀងរាល់ថ្ងៃជាមួយឆាណែលរបស់ខ្ញុំបាទផងដែរបាទអញ្ចឹងហើយកុំឲ្យយូរ យើងចូលទៅមើលថាតើយើងដាក់នីតិឲ្យរលត់នៅលើអេក្រង់ហ្នឹងគេដាក់របៀបណាដូចអឺដែលយើងតែងទស្សនាមកគឺធម្មតាគឺ30 minutes ទេណាបងប្អូនអញ្ចឹងហើយងាយរលត់ពេកពេលដែលយើងលេងកម្មវិធីតិចពេលយើងទុកមួយផ្លេតរលត់ទុកមួយផ្លេតរលត់អាហ្នឹងឧបាកដោះបាក់ដោះសោអញ្ចឹងហើយយើងចូលទៅកំណត់ទៅយើងយូរតិចទៅកុំឲ្យងាយរលត់ណាបងប្អូនណា បាទអញ្ចឹងហើយបងប្អូនចូលមកកាន់ setting មកអានេះខ្ញុំធ្វើនៅលើ iPhone ហ្នឹងបងប្អូនណាបើសិនជានៅ Samsung គឺធ្វើរបៀបផ្សេងទៀតណារួចហើយបងប្អូនបាទអូសចូលមកក្រោមមករោកន្លែងពន្លឺនេះនេះនេះរោកន្លែងនេះណាបងប្អូនជិះកន្លែងហ្នឹងមកបាទអាខាងលើនេះគឺគ្រាន់តែបើពន្លឺចុះពន្លឺឡើងឲ្យនេះទេឲ្យខ្លាំងឲ្យតិចទេណាបងប្អូនឲ្យໄວដែលបងប្អូនត្រូវធ្វើគឺកន្លែងនេះ នេះបងបងនេះកឡែងអូតូណាអូតូសៅនេះបងបងជួយលើនឹងមកបងបងកឡែង1មើលទាំងអស់ហ្នឹងខាងលើនេះគឺ30វិនាទីណាបងបងបើបងបងដាក់30វិនាទីក្រំតើបងបងមិនតាន់ដកដាយជិញស្រួលបងគឺរលត់ហ្មងគឺរលត់ភ្លើងតែម្ដងអញ្ចឹងហើយឲ្យបងបងដោះសៅឲ្យលេញមួយសារទៀតដល់ទី2នេះគឺសម្រាប់1នាទីអូ 1នាទី3នាទី4នាទី5នាទីនឹងរហោណាបងប្អូនបើកផ្លឹងរហោណាបងប្អូននេះបើកបើសិនជាបងប្អូនគឺខាងក្រោមនេះគឺបើករហូតជាពិសេសអ្នកដែលអ្នកដែលត្រូវការទូរស័ព្ទហ្នឹងគឺបើកផ្លឹងរហូតដោយមិនរលត់ណាបងប្អូនណាដូចជាអ្នកបងបងរត់អឺតង់3រត់ផាស័ព្ទអីគឺគាត់ដាក់ខាងក្រោមហ្នឹងគឺផ្លើងបើកដំណើរការរហូតអត់រលត់ទេបងប្អូនណាអត់រលត់ទេបាទអញ្ចឹងហើយ បងប្អូនចង់ដាក់មួយនាទីក៏បានដែរបងប្អូនណាតែខ្ញុំសូមដាក់មួយនាទីនេះចុះនេះមួយនាទីបងប្អូនចង់ដាក់2នាទីក៏ដាក់2នាទីទៅសម្រាប់ iPhone វិញងាយស្រួលបងប្អូនណាពេលដែលយើងចុចចុចគឺអូខេហើយ1នាទីគ្រីសអូខេហើយអញ្ចឹងងាយហើយបងប្អូនណាអញ្ចឹងហើយបងប្អូនគ្រាន់តែខ້ອຍក្រោយវិញមកនេះខ້ອຍមួយនាទីបងប្អូនហើយអញ្ចឹងរយៈពេល1នាទីបានរหลดភ្លើងបានរหลดភ្លើងពីអេក្រង់ទូរស័ព្ទហ្នឹងហ្មងណាបងប្អូនបាទ អញ្ចឹងងាយៗទេបងប្អូនពីរបៀបកំណត់នេតិឲ្យផ្លើងរត់នៅលើ screen ទូរស័ព្ទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនណារកកំហុសខុសឆ្គងការនិយាយស្ដែងឬលូហើយសូមអភ័យទោសដល់ខ្ញុំបាទផងណាបងប្អូនអញ្ចឹងវីដេអូនេះសូមមើលចាប់ដំណឹងឲ្យអរគុណច្រើនបងប្អូនជម្រាបលា